បាទសូមស្វាគមន៍បងប្អូនមកកាន់វីដេអូទី12ក៏ដូចជាលំហាត់ទី12ហើយនេះគឺជាលំហាត់គំរូបាទអញ្ចឹងយើងចាប់ផ្ដើមមកគ្នាជានេះជាមេរៀនទី11ដែលយើងទៅធ្វើហើយឥឡូវចូលតំព័រថ្មីយើងធ្វើយ៉ាងម៉េចបាទយើងចុចចំនេះមួយមកយើង enter ចុះក្រោមបើសិនជា enter ចុះក្រោមវារត់តាមយើងចាប់ទីខាងលើវិញជាយើងចូលមេរៀនថ្មីយើង Control Shift Enter បាទនេះមេរៀនថ្មីយើងតើវាមេរៀនទី11វារត់មកតាមអញ្ចឹងយើងចាប់ទាញទៅវិញចាប់ទាញទៅវិញបាទយើងចុចចំឡើងនេះមួយមកហើយយើងយក Cursor យើងមករាវចំឡើងនេះ Save មួយទៀតដែរមិនឃើញសញ្ញាហ្នឹងបាទឃើញសញ្ញាហ្នឹងនេះសញ្ញានេះនេះឃើញទេយើងចុច Control ជាប់ហើយយើងចុចមកអល់ដាមួយប៉ាច់មកគឺវាជាប់គ្នាទាំងពីរអញ្ចឹងទាញទៅទាំងពីរបានណាបាទបាទប៉ណ្ណេះមកបាទយើងជួមេរៀនទី12ម្ដងទៀតបាទនេះបានហើយដល់ថាលំហាត់ទី12បាទយើង enter ចុះក្រោមយើងទៅមើលលំហាត់គំរូគេឲ្យយើងធ្វើអីនេះឲ្យយើងដាក់ថា math formula រូបមន្ត connect បាទតោះចឹងដើម្បីបានវិញធ្វើម៉េចយើងចូល insert យើងយកពាក្យ education នេះមកបាទហើយមកចាំបន្តិចសាក់ computer ចង់អីឬបាទប្រហែលមុនដាក់មិញឲ្យយើងសរសេរគេមិញឲ្យយើងសេវពីថា mat យេ mat formula formula យើងរំកដាលមកនេះដាក់វាធំបន្តិចមកដាក់តែ14នេះមក16មកដាក់បន្តមួយលេខមកបាទណា enter ចុះក្រោមមកយើងចូល insert យកពាក្យ education នេះមកនេះជាបាររូបមន្តមួយនេះបាទយើងដាក់តម្រាំវាទៅខាងមកនេះហើយយើងចុចនេះពីម្ដងមកវាឃើញលក្ខណៈអញ្ចឹងយើង enter ចុះក្រោម enter ចុះក្រោមវាមកនេះវិញអញ្ចឹងយើងដូរដាក់តម្រាំខាងវិញយើងចូល insert ដែរយើងយកពាក្យថា education ដាក់រូបមន្តទី2មកបាទនេះបាទយើងចុចចំនេះមួយមកបាទវាឲ្យឃើញចេញមកអញ្ចឹងយើង enter ចុះក្រោមទៀតបាទហើយយើងទៅយករូបមន្តមួយទៀត insert education យើងយកនេះមកបាទប៉ណ្ណឹងយើងចុចចឹងមកយើងចង់បានទៀតជា enter ចុះក្រោមទៀតយើងចុះទៅយកមួយទៀតមកបាទបាទនេះមកបាទយើងចុចមួយទៀតមកនេះចុចខាងមកគឺវាចេញលក្ខណៈបែបហ្នឹងបាទឃើញទេយើង select ទាំងអស់មក select ធ្វើប៉ណ្ណេះមកយើងដាក់ចូលនេះមកហើយយើងយកនេះហើយយកនេះមកបាទវាចេញលេខ1លេខ2ឲ្យយើងបាទអញ្ចឹងទៅមកទៀតនេះយើងដំរំវាខាងមកនេះបាទនេះបាននេះវាយើងចង់បរិយវាធំយើង select លើវាមកហ្នឹងហើយយើងបរិយវាធំមកនេះបាទប៉ានេះមកបាទនេះហើយ complete បាទ complete យើងហើយដាក់ clear តិចមកបាទ select លើវាមកហើយ complete យើងដឹងហើយយើងចូលនេះមកយីយកមួយយើង2ចុចមកបាទឬ 2.5 មកនេះ complete ប៉ណ្ណេះមកបាទជាងដូចជាមានអីច្រើនតែមេរៀនទី12បាទលំហាត់ទី12គឺមានប៉ុណ្ណឹងបាទហើយបាទសូមបញ្ចប់វីដេអូទៅនេះហើយ complete ទស្សនាមេរៀនទី13បន្តទៀតមក